you are welcome. ចឹង clear នេះគឺសាមញ្ញបំផុតគឺថាជាទូទៅគឺយើងប្រើវាតែម្ដង you are welcome ជាភាសាខ្មែរយើងប្រើថាមិនបាច់គួរសមទេបាទ you are welcome. Hello ជំរាបសួរអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយទៀតយកមកបង្ហាញបងប្អូនគឺមេរៀនភាសាអង់គ្លេសការឆ្លើយតបនឹងពាក្យអរគុណរបស់អ្នកដទៃនៅពេលដែលគេនិយាយពាក្यថា thank you មកកាន់យើងតើយើងគួរតែប្រើពាក្យអីខ្លះ ដើម្បីឆ្លើយតបជាមួយនឹងគេអញ្ចឹងជាធម្មតាបងប្អូនតែងតែនិយាយពាក្យថា you welcome បាទហ្នឹងជាពាក្យមួយដែលជាទូទៅមនុស្សភាគច្រើនប្រើប៉ុន្តែវានៅមាន clear លើសពីនឹងទៀតមាន clear ច្រើនជាងនឹងទៀតដែលយើងអាចប្រើដើម្បីជំនួសវាបានបាទអញ្ចឹងយើងមើលទាំងអស់គ្នា បាទអញ្ចឹង clear ទី1 ដែលបងប្អូនអាចប្រើបានគឺ you are welcome. You are welcome អញ្ចឹង clear នេះគឺសាមញ្ញបំផុតគឺថាជាទូទៅគឺយើងប្រើវាតែម្ដង you are welcome ជាភាសាខ្មែរយើងប្រើថាមិនបាច់គួរសមទេបាទ you are welcome ហើយ clear បន្ទាប់ទៀត ដែលបងប្អូនអាចប្រើបានដូចគ្នាបាទ it was my pleasure. It was my pleasure. It was my pleasure. ប្រតែដោយក្តីរីករាយបាទជាភាសាខ្មែរយើងដោយក្តីរីករាយ It was my pleasure. បាទអញ្ចឹង clear it was my pleasure នេះគឺជា clear មួយដែលប្រើជាផ្លូវការហើយវាមានភាពគួរសមជាង you are welcome. បាទ clear បន្ទាប់ទៀតគឺ my pleasure. My pleasure. My pleasure នេះដូចគ្នានឹង it was my pleasure ដែរគឺខ្ញុំប្រើថាដូចគ្នាប៉ុន្តែគ្រាន់តែនេះកាត់ដាក់ធំតែ my pleasure បាទ clear បន្ទាប់គឺ don't mention it. Don't mention it. Don't mention it. កុំនិយាយពីវាអីបាទ mention ហ្នឹងគឺយើងប្រើថាលើកឡើងអញ្ចឹងកុំលើកឡើងពីវាឬកុំរំលឹកពីវាកុំនិយាយពីវាអី Don't mention it អញ្ចឹងបន្ទាប់ទៀតគឺ forget it បាទ បងប្អូនអាចនៅពេលដែលគេនិយាយថា thank you មក បងប្អូនអាចនិយាយថា forget it បាទ បំភ្លេចវាចោលទៅ forget it បាទ clear បន្ទាប់គឺ no big deal. No big deal. มันមិនជារឿងធំដុំអីទេបាទ no big deal គឺមិនមែនជារឿងធំដុំអីទេ It's worth nothing. បាទ It worth nothing. ប្រហែលថាវាមិនជាស្អីទេបាទ It worth nothing. អញ្ចឹងបងប្អូនមើលคลิปបន្តទៀតគឺ think nothing of it. Think nothing of it. គេថាកុំគិតពីវាអីដូចគ្នាបាទ think nothing of it. បាទ អញ្ចឹងមួយទៀតគឺ I'm glad that I can help you. I'm glad that I can help you. បាទ នេះជា clear ដែលយើងអាចប្រើដូចគ្នា I'm glad that I can help you យើងប្រើថាខ្ញុំរីករាយដែលខ្ញុំអាចជួយអ្នកបាន បាទ អញ្ចឹងយើងសរុបមកវិញ តា clear ទាំងអស់នេះយើងអាចប្រើដើម្បីយើងឆ្លើយតបចំពោះពាក្យអរគុណរបស់អ្នកដទៃមកលើយើងអាចនិយាយឆ្លើយតបទៅគេវិញតាមរយៈ clear ដំបូងគេគឺ you are welcome. It was my pleasure. My pleasure. Don't mention it. Forget it. No big deal. It was nothing. Think nothing of it. I'm glad that I can help you. បាទអញ្ចឹង clear ទាំងអស់នេះបងប្អូនអាចប្រើជំនួសគ្នាបានវាមានភាពខ គ្នា បន្តិច បន្តួច ត្រង់ថា មួយ វាគួរសម មួយ ស្ដាប់ ទៅ ព្រោះ មួយ ស្ដាប់ ទៅ វា រៀង កបត់ បន្តិច ចឹង ប៉ុន្តែ អត្តន័យ វា គឺ យើង អាច ប្រើ ជំនួស គ្នា បាន បាទ ចឹង បើ សិន ជា យើង ប្រើ ក្នុង ផ្លូវការ ខ្ញុំ recommend ដល់ បងប្អូន ប្រើ adverb my pleasure ឬក៏ my pleasure ហើយ មួយ ទៀត គឺ I'm glad that I can help you បាទ ហ្នឹង វា លក្ខណៈ ផ្លូវការ ហើយ នឹង វាគួរសមជាង បើ ប្រៀបធៀប ទៅ ប៉ុន្តែ មិន ធ្វើ ទេ បើ បងប្អូន បើ ពិបាក ចាំ ឬ ចាំ មួយ ណា បាន ច្រើន ជាង បងប្អូន អាច ប្រើ មួយ នឹង បាន ព្រោះ វា មាន អត្ថន័យ ដូច តែ គ្នា ទេ បាទ អញ្ចឹង អរគុណ ច្រើន complete subscribe ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី បន្ត ទៀត ហើយ share វីដេអូ នេះ ទៅ កាន់ បងប្អូន ដើម្បី បងប្អូន ឬ មិត្តភក្តិ ដើម្បី ឲ្យ ពួក គាត់ បាន រៀន ដូច គ្នា បាន ជំរាបលា អរគុណ ជួបគ្នា នៅ ក្នុង វីដេអូ ក្រោយ